ព្រាំងធរៀងហើយភ្លឺចាំងចែងអញ្ចឹងបន្តាតាថាឲ្យយាយយាយតាតាគាត់មិនសឹងមកស្ដាប់ធួរទេក៏ទៅតែការ៉ាអូខេណានៃនោះហ្នឹងអាដល់យាយថាឲ្យតាថាឲ្យវិញអើមកវិទៅការ៉ាគេមិនរួចមកទេទៅរលោកបើនេះតាថាទេណាមិនមែនស្មាថាទេហ្នឹងអាប៉ុន្តែយ៉ាងណាក៏ដោយចុះតាមិនក្រន់បើទេពីពូការ៉ាអូខេមិនកើតប៉ុនទេមែនទេណាអញ្ចឹងបានគេសួរអាត្មាថាអ្នកមួយឈឺចិត្តរត់មកបួសតើខូចចិត្តឲ្យមកបួសបានប៉ុនអត់ម៉ែក៏សួរវិញចុះបើខូចចិត្តទៅផឹកស្រាហើយនឹងខូចចិត្តឲ្យមកបួសណាល្អជាងណាខូចចិត្តឲ្យទៅដើរធ្វើចោលហើយខូចចិត្តឲ្យមកបួសណាល្អជាងមកបួសល្អជាងតាមពុទ្ធវត្តហ្នឹងគេទទួលតែរបស់កបកបៃតែអញ្ចឹងអាជ្រូកជើង3ណាមកើតក៏យកដាក់វត្តអាផ្ទះចង្រៃណាក៏រស់ប្រកេនលោកហើយបើកូនញាតញោមអ្នកផ្សារវិញកូនត្រឹមត្រូវគេមិនអោយបួសទេរៀនប្រកែអីនឹកឲ្យគេឲ្យរៀនយកដុកទ័រអីអស់ដល់បដៅកើតអើទៅបួសទៅអើយវត្តទទួលតាកបកបែកជួយឯងមែនឬមែនណាវត្តណាទទួលព្រះរៈធ្ងន់មែនទេណាញាតញោមទីបំផុតទទួលគេស្ដីបន្ទោសជាងគេក៏វត្តដែរតែលោកសង្ឃនឹងមើលទៅកសែតអីអីចុះនឹងតែរឿងលោករឿងអាចារ្យនោះឯងណាអញ្ចឹងហើយពុព្រោះសើកន្លែងទទួលមេរោគនោះអើបើថាកូនអ្នកក្រអីវាមិនសូវចំអាចំណុចថាបដៅមិនបានបានអោយបួសទេតែបើកូនអ្នកមានវិញហ៎10សង្រប់ដល់20ដល់អាណាមិនកើតសោះបានអោយបួសកូនញាក់ញោមនេះសាច់សសបន្តិចតិចហ្នឹងថាអីទេមិនថាដូចធ្លាប់ជួបហ្នឹងបើថានៅត្រឹមត្រូវអីនៅរៀនអីនោះយកដុកទ័រយកស្អីទៅធ្វើកួយធ្វើអីរកកូនអើយទៅបួសស្អីហ្នឹងប៉ិនដល់ទៅវាអត់កើតទៅឲ្យបដៅមិនកើតទៅឲ្យដើរទៅលេងហើយបានយកមកប្រគេនលោកគ្រូសានសជាទៅគេលោវិញដល់អាស៊ីមិនកើតទេមិនយកមកឯណាវាមានងាយកាយអស់ចរិតមនុស្សបួសបន្តិចទៅជាងការផ្លើតផ្លើនកាន់តែខ្លាំងទៅបាននៅវត្តទៅគេមិនហ៊ានស្ដីមិនហ៊ានថាខ្លាំងទៅជក់ម៉ាជក់អីនឹងវត្តនឹងទៀតខូចចុះកសែតលោកទៀតឃើញទេអញ្ចឹងបានលោកយើងកុំទុកចិត្តយាយយាយពេកយាយយាយខ្លះហ្នឹងគាត់ថាប្រគុនចាស់ឲ្យកុំសឹកប៉ុនកូនគាត់គាត់មកបួសទេមែនឬមែនណាហើយបើលោកទៅតិចវិញកុំឲ្យសឹកសើវ៉ាណាកុំសឹកអីពិបាកណាស់បើកូនគាត់កាត់បោះបោះទេណាខ្លាចកូនអនាគតកូនគាត់រៀនវាមិនចប់មែនមែនស្រួលស្រួលនឹងតិចទៅការទៅបញ្ជូនទៅអាមេរិកកាំងទៅការទៅបញ្ជូនទៅនេះទៅប៉ុន្តែបើលោកវិញកុំតាកុំទៅណាលោកម្ចាស់ចិត្តបើចង់ចង់ទៅណាចាំកណាងប់សិនអីលោកខ្លះទៅចាញ់បោកយាយយាយគាត់ឲ្យជូនតាណាគាត់ត្រូវមកគាត់ងប់ចង់សឹកក៏ដោយចង់អីក៏ដោយស្រាំគាត់ងប់សិនគាត់មានបានគិតអនាគតយើងណាអត់ទេកុំចាញ់បោកយាយយាយចង់ធ្វើអីធ្វើនឹងទៅណាវាមិនសូវមានថាអឺបើកូននឹងរៀនឆ្លាតមានបំណងថាកូននឹងរៀនចប់ទៅ master ទៅអីទៅដោយសារកូនឆ្លាតនឹងឲ្យមកបួសដើម្បីរៀនធូរឲ្យចេះសពសាយអត់ទេអត់
ចប់ពេលណាសេវារោគាងារពេលហ្នឹងគ្មានឲ្យជួយថាបើកូនហ្នឹងវាបានឆ្លាតខ្លាយជាដុកទ័រខ្លាយជាអ្នកចេះដឹងខ្លាយជាអ្នកច្បាប់អីបើកូនអញបានជាអ្នកបួសរៀនធម៌ប្រពុតទៅបកកែផ្សព្វផ្សាយអញ្ចឹងចុះអត់អត់ឬមិនអត់មែនឬមែនបើថាខុសកោតចឹងបានថារាល់ថ្ងៃកុំបានកូនអ្នកក្របួសទេកុំអីវត្ត4000ជាងនឹងខ្ទេចហើយកូនអុកញ៉ាអង្គលើងនេះគ្មានបួសមួយទេមកថាអញ្ចឹងចាចឹងកុំនិយាយដើមលោកពេកបានលោកចាំវត្តឲ្យប៉ុណ្ណឹងគ្រាន់បើទៅកុំអីគ្មានលោកទៅសមាទានសិលទេណាអាត្មាថាអញ្ចឹងមិនមែនមើលងាយលោកទាំងអស់ទេគឺថា100អង្គមិនតាន់មាន2 3អង្គទេតែកូនអ្នកមានណាគឺកូនអ្នកជនបទហ្នឹងឯងមិនមែនថាតល់ក្របានមកបួសជាងការដោយការស្រឡាញ់ពីទឹកចិត្តម៉ែឪមកមិនមែនថាអីតល់ច្រកបានមកបួសមិនមែនទេប៉ុន្តែភាកច្រើនតែរស់ផ្លូវបានសឹកដូចគ្នាហ្នឹងណាប៉ុនយ៉ាងណាក៏ដោយចុះយើងត្រូវគិតគុណសម្បត្តិផងខំបួស20ឆ្នាំដូចអាត្មាអីណាមិនធម្មតាទេណាបើយកកូនអាយុ10ឆ្នាំហ្នឹងណាអោះយកប្រពន្ធណាប៉ុនលះផងសម្រាប់ញាតិញោមមិនចាញ់បោកទេនេះណាប៉ុន្តែជីវិតត្រូវដើរដោយខ្លួនឯងចឹងនឹងធរទេសនាបញ្ចប់ដល់កន្លែងចប់ដូចយ៉ាប់បន្តិចណាណាប៉ុន្តែយ៉ាងណាក៏សូមដាស់ចិត្តដាស់កំណត់ញាតិញោមថាញាតិញោមបំផុសឲ្យមានអ្នកបួសផងប៉ុនកុំឲ្យបួសមួយអាទិត្យយោអេនោះណាមួយអាទិត្យគ្មានចេះអីទេយ៉ាងហោចណាស់បានមកភាសាអីចឹងទៅណាពីដើមយើងនិយាយថាកូនប្រុសបំបានបួសរៀនដោយមិនពេញលក្ខណៈមែនទេឥឡូវអ្នកបួសសឹកទៅវិញច្រើនតែគេមើងងាយធ្វើម៉េចឲ្យមានអ្នកបួសត្រួតត្រងពុទ្ធសាសនាទៅទៀតព្រះរាជាពីដើមប្របាទធម្មាសោកដែលលោកកសាងនៅព្រះចេតិយ84000ថ្វាយព្រះសាសនានេះសួរព្រះថេរៈឧបកតទេសួរថាតើខ្ញុំកណាកសាងអស់ប្រាក់រាប់លានយ៉ាងនេះណារាប់កោតយ៉ាងនេះធ្វើចេតិយ84000ថ្វាយព្រះសាសនានេះតើឈ្មោះថាជាធម្មទាយាតហើយឬនៅឈ្មោះថាជាអ្នកបន្តមរតកពុទ្ធសាសនាពិតប្រាកដហើយឬនៅព្រះរហន្តលោកថាមិនតាន់បានឈ្មោះទេលុះតែមហាបពិតនឹងមានកូនបួសទៅឈ្មោះថាជាអ្នកទទួលមរតកសាសនានេះចឹងញាតិញោមមិនក្រាន់បើប្រមាណទេអត់តាន់មានកូនបួសណោះទៅដេកគិតហ្មងទៀតបើមានកូនក៏មានចៅមើលញាតិញោមណាមានកូនបួសខ្លះលើកដៃមើល1 2 3 4សាច់មិនសូវសអមទេអ្នកមានកូនបួសហើយយើងគិតគូទាំងអស់គ្នាណាទាំងអស់គ្នាជារឿងធំមិនមែនរឿងតូចទេញាតិញោមក្រាន់តែបដូរផ្នត់គំនិតប៉ុណ្ណេះយើងខាតអស់ច្រើនទៅអនាគតទៅធ្វើម៉េចឲ្យយើងគិតថាបួសវាអត់ល្អអីចឹងពីដើមថ្មកើតមិនតន់ពីដើមទេញាតិញោមគួរតែតន់ថាពីដើមគេគិតម៉េចញាតិញោមចាស់ចាស់ហ្នឹងតែថ្មធ្លាប់លឺចាស់ចាស់និយាយថាកើតជាកូនប្រុសបើមិនបានបួសបានរៀនទេមិនល្អណាឥឡូវនេះគេខ្លាចបួសទៅវិញហើយធ្វើម៉េចអើម៉េចបានចឹងហ៎ហ្នឹងហើយហើយតែដល់ឡមែនទេថាងឲ្យគេបួសគេមិនបួសតែបបួលចៅផងប៉ុន្តែគ្រាន់តែផ្ដាំចេះបើបួសក៏យើងមានសាលារៀនលោកដែរកុំឲ្យបួសចាំតែវត្តនោះបួសឲ្យសិក្សាឲ្យរៀនសូត្រណា
ហើយបើយកល្អថារៀនឲ្យចប់បាក់ដុករៀនចប់បរិញ្ញាអីឲ្យបួសសិនមកភាសាពីភាសាអីចឹងទៅក៏ល្អដែរវាគ្មានទៅខាតអីទេដូចអត់ទេគាត់នេះអីរៀនចប់អីបួសមកភាសាអីទេហ៎ហើយឈ្មោះសីលបុតអីចឹងមិនទេដាក់សុសសកូនបោះសិលណាហ្នឹងបើមិនបួសមកភាសាខ្មាស់គេបដូរឈ្មោះចោលហ្នឹងណាបើរៀនចប់សិនទៅណាអានេះអាត្មាក្រណដាស់កំណត់ខ្លះខ្លះចឹងទៅក៏លោកយើងស្ទក់ទាំងអស់ទៅគ្នាចង់ឲ្យតែមានលោកមកវត្តមកវត្តហ្នឹងចង់ឲ្យមានលោកច្រើនប៉ុន្តែពូជមួយមួយមិនបាច់និយាយមកផ្ទះនិយាយមកពូជអត់មានសោះដូចពូជអាត្មានៅសល់អាត្មាមួយគាត់រាល់ថ្ងៃពូជពីរសបុកបើនិយាយទៅមនុស្សរាប់រយនាក់នៅសល់តែអាត្មាមួយទេចប់ខ្សែហោថាមានអាត្មាមានមួយគាត់អញ្ចឹងពីរពូជហ្នឹងបើគិតទៅរិទ្ធិត្រប់ពាន់នាក់ហ៎អញ្ចឹងនៅសល់តែ30ជាមួយទេមកពូជនេះអូ2 3ពូជហ្នឹងហើយធ្វើម៉េចឲ្យមានលោកច្រើនហើយញាតិញោមខ្លះគេលើកដៃមានកូនបួសអត់ទាំងមានផងគ្រាន់បើស្អីបើឥឡូវថាកូនអត់មានឥឡូវអ្នកណាមានចៅបួសខ្លះចៅឥឡូវត្រឹមចៅអូនឹង2 3នាក់ណាឥឡូវអ្នកណាមានសាច់ញាតិឆ្ងាយត្រឹមចដូនមួយបួសខ្លះលើកដៃមើលនៅតែតិចហ្នឹងហើយចប់ហើយនិយាយទៅទៀតចប់ហើយរឿងហ្នឹងណាសូមអភ័យទោសរាល់ពាក្យសម្ដីសម្ដែងមកយ៉ាងណាពីកណាគ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទនិយាយគឺដើម្បីសេចក្តីចម្រុងចម្រើនក្នុងសាសនាដែលខុសត្រូវយ៉ាងណាសូមអនុគ្រោះហើយសូមជួនបនកុសលគ្រប់ប្រការទាំងអស់នេះសូមបំរាច់បានតាមពួងម្ដងផងវត្តថារៀងរៀងខ្លួនដែលសូមអនុមោទនីណាហើយប្រាក់បូជាពធទេសនាញាតិញោមចូលបូជារួមគ្នានេះបាន820000ណា820000រៀលហើយញាតិញោមចូលជាបន្ថែមគឺញោមអមលក្ខណា10ដុល្លារបាសការមេងសម្បូរ10ដុល្លារបាសការលេងអម5ដុល្លារបាសការគឹមសុខុន10000រៀលញោមប្រុសស្រីថ្ម10000រៀលបាសការឆេងយើង5000រៀលបាសការហងមុនផល5000រៀលសរុបទៅវា20000 30000ទៀតត្រូវជា850000ហើយនឹង25ដុល្លារសូមទុកដាក់ប្រាក់បូជាវត្ថុទាំងអស់នេះចូលរួមនៅក្នុងបុណ្យកាន់អង្គនេះសម្រាប់ទៅលើព្រះអង្គគ្រូចារតិការរួមជាមួយគណៈកម្មការថាត្រូវចាត់ចែងអីទាំងសូមអនុមោទនាណមោតស្សៈភគវៈតោរហតោសម្មាសម្ពុទ្ធេសណមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធេសណមោតស្សៈភគវៈតោរហតោសម្មាសម្ពុទ្ធេសនមថរតនតិយសសូមនមស្ការថ្វាយបង្គំចំពោះគុណការទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពុទ្ធសូមនមស្ការថ្វាយបង្គំចំពោះសម្ដេចព្រះមហាសម្ពុទ្ធាធិបតីដែលគង់ជាប្រចាំនៅក្នុងទីវត្តនេះសូមនមស្ការថ្វាយបង្គំពុទ្ធព្រះថេរានុថេរៈគ្រប់ព្រះអង្គនៃទីវត្តបទុមវតីនេះផងដែរទាំងមួយលើរាជការចម្រើនពរពុទ្ធញាតិញោមពុទ្ធបរិស័ទដែលបានរួបរวม
ផ្ដើមនៅបុណ្យកុសលបុណ្យផ្ការស្មីសាមគ្គីនៅក្នុងកម្មវិធីបញ្ចុះបឋមសិលាណាដែលពុទ្ធបរិស័ទនៅទីក្រុងភ្នំពេញនិងព្រមទាំងពុទ្ធបរិស័ទអាចារ្យគណៈកម្មការចំណុះជើងវត្តអង្គតាភេមដែលស្ថិតនៅក្នុងឃុំស្រុងស្រុកគងពិសីខេត្តកំពង់ស្ពឺបានស្រុះស្រួលមុំមតិគ្នាជាឯកច្ឆន្ទផ្ដើមធ្វើបុណ្យបញ្ចុះបឋមសាលានិងផ្ការស្មីសាមគ្គីដើម្បីដង្ហែទៅវេបកេនប្រសង់ទៅគង់ចាំនៅក្នុងវត្តអង្គតាភេមហើយប្រាក់ដែលប្រមូលបានក្នុងបុណ្យនេះនឹងយកទៅកសាងនៅកុដិថ្មមួយខ្នងដែលមានបណ្ដោយ12ម៉ែត្រទៅតឹង9ម៉ែត្រកម្ពស់2ជាន់និងសង់ថ្លៃដីដែលចាក់ក្នុងវត្តហើយកម្មវិធីបុណ្យគឺប្រកធ្វើឡើងនៅថ្ងៃសៅរ៍ទី12ខែកុម្ភៈឆ្នាំ2011ត្រឹមនឹងថ្ងៃ9កើតខែមិញឆ្នាំខាលទោសៈពុទ្ធសករាជ2554ណាម៉ោង3រសៀលជួបជុំពុទ្ធបរិស័ទជិតឆ្ងាយនៅសាលាបឋមសិក្សាវត្តបទុមបតីសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញស្ថិតនៅម៉ោង4ធ្វើបទមស្ការសមាទានសិលចម្រើនព្រះបរិត្តម៉ោង4កន្លះនេះខ្ញុំគណៈអាត្មាភិបាលអាកាសសំដែងពធដល់ទៅព្រឹកថ្ងៃអាទិត្យទី13ត្រូវនឹងថ្ងៃ10កើតខែមិញវេលាម៉ោង7ព្រឹកជួបជុំពុទ្ធបរិស័ទនៅវត្តបទុមបតីរួចទាំងហើយអង្គការចំពោះទៅកាន់វត្តអង្គតាភេមហើយម៉ោង 10:30 នាទីវេផតតាហាប្រគេនប្រសង់និងអង្គការជាកិច្ចបញ្ចប់កម្មវិធីបុណ្យណានឹងញាតិញោមពុទ្ធបរិស័ទបានជួបជុំគ្នានៅនាងរងាចនេះនេះវត្តបទុមបតីសរុបធ្វើជាអង្គការប្រាក់ណាហើយលងាចតិចល្មមក៏ដល់ពេលវេលាស្ដាប់ពធហើយខ្ញុំកណាស្មារតីហ្នឹងក៏បានឱកាសសំគូចូលរួមម្ដែងនៅក្នុងបុណ្យផ្កានេះបុណ្យផ្កាប្រាក់ជាឈ្មោះមួយដែលយើងប្រើនៅក្នុងប្រទេសខ្មែរយើងក្នុងការដែលរួមគ្នាធ្វើអ្វីមួយដែលមិនមៅដាច់តែឯងតែជាកម្លាំងសាមគ្គីរហូតដល់ទៅប្រើពាក្យថាបុណ្យការសាមគ្គីណាបុណ្យការប្រាក់សាមគ្គីប៉ុន្តែប្រាក់ហ្នឹងវាអត់ចេះសាមគ្គីគ្នាទេមនុស្សម្ចាស់ប្រាក់ហ្នឹងគឺជាអ្នកសាមគ្គីណាប្រាក់ក៏វាមិនចេះតោះគ្នាដែរមនុស្សដែលលំអប្រាក់ទេដែលតោះគ្នាណាមកបុណ្យ
យើងគិតមើលតើកាលណាញាតិញោមមានចិត្តជាបុណ្យជាកុសលអស់ប្រាក់ហើយអត់តោះគ្នាទេតែលោតើគេហៅមកដាក់លុយមកដុំឲ្យមកយកមកបងតាដើមគ្នាតោះគ្នាចឹងមែនទេញាតិញោមណាឲ្យតែអំណាចកិលេសឯអំណាចកិលេសវាកើតឡើងគឺថាមិនដូចជាកុសលទេពីព្រោះកុសលដោយអត្ថាកំចាត់បំនៅអកុសលអកុសលៈវិទ្ធង្សនរសំកុសលនឹងវាកំចាត់បំនៅអកុសលឆេកថាដោយអត្ថាស្រួចស្រាលឆ្លាតវាងវៃក្នុងការប្រហាបំនៅកិលេសសន្តរដ្ឋដោយអត្ថាស្អាតបរិសុទ្ធនឹងកុសលសុខវិបាកថាកុសលមានអត្ថាជាអ្នកផ្ដល់ប្រគល់ឲ្យនៅសេចក្តីសុខកាយសុខចិត្តតាំងពីបច្ចុប្បន្នរហូតដល់ទៅអនាគតណាហើយអនវចិត្តកុសលមិនមានទោសទេណានៅក្នុងខណៈណាដែលកុសលកើតឡើងក្នុងចិត្តនឹងអត់មានទោសទេណាអញ្ចឹងយើងសិក្សាស្វែងយល់អំពីកុសលហើយចំពោះការធ្វើបុណ្យធ្វើកុសលញាតិញោមអញ្ជើញចូលរួមស្ដាប់ពធធម្មកថាសម្ដែងពធទៅក៏មិនមានការក្រែងមិនមានការអល់ឯកទៅតក្នុងចិត្តថាបរិស័ទនឹងមិនដឹងថាជ្រះថ្លាក្នុងធัวឬក៏អត់នោះទេណាគឺអ្នកសម្ដែងនឹងអាចបានស្មានត្រូវថាពុទ្ធបរិស័ទដែលបានចូលរួមក្នុងកម្មវិធីបុណ្យហ្នឹងគឺថាសត្វតែជាពុទ្ធបរិស័ទដែលស្ម័គ្រចិត្តអញ្ជើញមកណាពីព្រោះមកលោកប្រកាសហ្នឹងមិនមែនប្រកាសចែកណោយទេប្រកាសឲ្យញាតិញោមយកមកជួយទៅវិញអញ្ចឹងញាតិញោមដែលអញ្ជើញមកហ្នឹងសំខាន់គឺតាំងចិត្តលះបង់លះបង់ទាំងពេលវេលាលះបង់ទាំងត្រាប់សម្បត្តិតិចច្រើនអីយ៉ាងណាទៅតាមការដែលអាចធ្វើទៅបានណាអញ្ចឹងដល់តែមកដោយបំណងកុសលអញ្ចឹងវាអត់តោះខុសអីមិនកើតជាទុក្ខទោសមណោះអីក្នុងការអស់ទេអស់លុយហើយសប្បាយចិត្តក្នុងការធ្វើបុណ្យកុសលនឹងទៅទៀតណាប៉ុន្តែហើយយើងប្រញាប់ប្រយែងផងទៅប៉ុនមនុស្សមនុស្សតិចប៉ុនប៉ុនមនុស្សច្រើនអីស្មើជាទេវតាពីព្រោះអ្នកដែលទៅប៉ុននឹងច្រើនតែទៅវិញវាមានអាការតុកបន្តិចបន្តិចបាត់ស្បែកជើងបាត់អីអីទៅប៉ុនអញ្ចឹងទៅណាណាហើយដាក់លុយមិនស្រួលទៅឡៃតសាធុសាធុកបោបនៅពីក្រោយគឺខ្វេះលុយបាត់ទៅក៏បតុប៉ុនកុសលតាមពិតមកពីមិនប្រយ័ត្នទេណាពីព្រោះពុទ្ធព្រះអង្គសម្ដែង5ឧទ្ធានសម្បទាឲ្យប្រឹងប្រែងរកសម្បត្តិបានមកហើយឲ្យមានអរខៈសម្បទាឲ្យចេះថែរក្សាហើយដល់យើងធ្វើប្រហែលដោយខ្លួនឯងដល់តែបាត់ទៅបន្ទោសលោកណាបន្ទោសវត្តបន្ទោសអារាមណាដូច្នេះធម៌អាដែលយើងត្រូវយល់គឺយល់តាមរយៈការស្ដាប់ការសិក្សាមិនអាចអ្នកណាមួយបញ្ចូលនៅការយល់ដឹងឲ្យយើងបានទេពីព្រោះបញ្ញាដែលត្រូវកើតឡើងដោយសតមយៈបញ្ញាណាសតមយៈបញ្ញាហ្នឹងគឺការបញ្ញាដោយសារការស្ដាប់ឲ្យគិតពិចារណា
គិតពិចារណាហើយវាចម្រើនដោយការយល់ដឹងចម្រើនចម្រើនទៅវាចូលទៅដល់ភីវនីមយៈបញ្ញាណាណាឥឡូវនេះអាចចង់និយាយពីរឿងការប្រាក់នឹងតិចតិចចុះអឺតាមប្រូក្រាមដែលអាចមើលនឹងញាតិញោមពុទ្ធបរិស័ទធ្វើឡើងដើម្បីកសាងវត្តកសាងកុដិទាំងព្រះជាបរតខ្មែរយើងដែលកាន់ពុទ្ធសាសនាកន្លងច្រើនសង្គមហើយតាមដែលយើងសិក្សាប្រវត្តិសាស្ត្រមកទោះបីជាឆ្លងកាត់ព្យុះភ្លៀងសង្គ្រាមយ៉ាងណាក៏ទីបំផុតទៅវត្តអារាមកាន់តែកើតច្រើនឡើងច្រើនឡើងណាប៉ិនសួរញាតិញោមថាតើវត្តអារាមដែលកើតនឹងវាកើតដោះដោយជារុក្ខជាតិឬក៏មនុស្សធ្វើបានវាកើតណាមនុស្សធ្វើបានកើតឬក៏មិនបាច់ធ្វើវាដោះដោយព្រៃព្រឹក្សានៅក្នុងព្រៃដែរណាបើមនុស្សមិនបង្កើតមនុស្សមិនធ្វើកើតមិនបានទេណាកើតមិនបានទេបើរុក្ខជាតិយើងមិនបាច់ដាំក៏វាអាចដោះដែរមែនទេព្រៃឈើណាណាព្រៃឈើស្លៅអាតបែងនាងនួនអីដែលដុះក្នុងព្រៃនឹងស្មៅអីនេះមិនបាច់ដាំក៏វាអាចដុះប៉ុន្តែវត្តអារាមដូចជាកុដិសាលាវិហារនេះវាអត់ចេះដុះឯងទេមិនមែនថាអូពហិរចាស់វានៅយូរយូរស្រាប់តែពហិរនឹងចេញផ្កាហើយវាចេញផ្លែហើយវាដុះពហិរថ្មីមកមួយទៀតអត់ទេឬក៏ថាកត់នឹងពីមុនវាមានពីរការចូលគ្នាប្តីប្រពន្ធវាកើតកត់ថ្មីមួយទៀតអញ្ចឹងកើតដែរមានដែរអញ្ចឹងមានដែរណាចូលកត់នឹងវាមានពូជពីណាមកថាមានកត់នឹងវាមកពីពូជរបស់វាមិនមែនពូជកត់ទេពូជរបស់វាវាចេញពីចិត្តរបស់ញាតិញោមនេះឯងចេញពីកុសលឆន្ទៈរបស់ញាតិញោមនេះឯងអញ្ចឹងកត់នឹងតាមពិតដំបូងមិននៅវត្តនឹងទេកត់នឹងដំបងឡើយគឺនៅនឹងកុសលឆន្ទៈរបស់ញាតិញោមពុទ្ធបរិស័ទនឹងបានវាចេះតែប្រសូតចេញជាកត់ជាសាលាជាវិហារជាស្ពានជាវត្ថុគោរពបូជាអីហ្នឹងមកពីមាននៅមកពីមានវត្តមានពុទ្ធសាសនានឹងជាអារម្មណ៍នៅក្នុងចិត្តរបស់យើងទាំងអស់គ្នាណាប៉ុន្តែបើនៅក្នុងចិត្តនៃមនុស្សយើងអស់វត្តហើយអញ្ចឹងវត្តនឹងត្រូវចប់នឹងត្រូវចប់ដូចយើងមើលនៅប្រទេសម៉ាឡេស៊ីឬក៏អាហ្គានីស្ថានអីពីដើមឡើយគឺជាតំបន់ដែលពុទ្ធសាសនារឹងមាំនៅកន្លែងនោះណាដែលយើងល្បីប៊ីនឡាដិនហ្នឹងប្រទេសអាហ្គានីស្ថានហ្នឹងពីដើមគឺជាដែនគន្ធារៈណាដែនគន្ធារៈហ្នឹងគឺជាកន្លែងដែលមានប្រាសាទមានវត្តមានអារាមមានប្រាសាទខ្លះដែលពាក់ព័ន្ធពុទ្ធសាសនានៅដល់សពថ្ងៃដូចជាពុទ្ធរូបដែលឆ្លាក់ជាប់នឹងផ្ទាំងថ្មធំដែលពួកអាល់កៃដានឹងបានយកក្របបែកទៅកំទេចឯនោះណាពីព្រោះអីបានមានពុទ្ធរូបនៅនឹងថាពីដើមពុទ្ធសាសនាចាក់ឫសនឹងនឹងមានយ៉ាងល្អរុងរឿងនៅតំបន់នោះជាដែនគន្ធារៈនឹងតាមដែលការសិក្សាស្រាវជ្រាវមើលគឺឃើញថានៅតំបន់អាហ្គានីស្ថានហ្នឹងជាដែនគន្ធារៈជាកន្លែងដែលមានព្រះទាតធិធរបស់ព្រះអង្គទៀត
ដែលមនុស្សនិងទេវតាទាំងឡាយធ្លាប់គោរពធ្លាប់បូជានៅកន្លែងនោះប៉ុន្តែដល់យូរយូរទៅវាខ្លាយមនុស្សនឹងវាចិត្តតែខ្លាយពូជសាសនាពូជវត្តពូជអារាមនឹងវាត្រូវរលត់រលាយពីចិត្តអស់ទៅណែដល់ទៅអស់ពីចិត្តអស់ទៅសូម្បីនៅប្រាសាទនៅវិមាននៅវត្តនៅអារាមនៅពុទ្ធរូបដែលឆ្លាក់បបិនណានៃជាប់នឹងភ្នំនឹងក៏មិនអាចដើម្បីបង្ហាញថាកន្លែងនឹងមានពុទ្ធសាសនាមកដល់សពថ្ងៃទេណាអញ្ចឹងពូជវត្តដែលត្រូវដោះបណ្ដាំឬក៏ត្រូវបណ្ដោះនៅក្នុងលក្ខណៈដែលត្រឹមត្រូវបំផុតនឹងដើមឡើយគឺត្រូវបណ្ដោះដាំនៅក្នុងចិត្តរបស់មនុស្សយើងមនុស្សយើងគឺពុទ្ធបរិស័ទយើងទាំងអស់គ្នានឹងឯងដែលត្រូវមានឆន្ទៈត្រូវមានការយល់ដឹងត្រូវចេះស្រឡាញ់វត្តស្រឡាញ់អារាមស្រឡាញ់ជាតិស្រឡាញ់សាសនាទេគឺថាចេញពីមនុស្សនឹងឯងអញ្ចឹងឥឡូវហ្នឹងវាមិនសូវមានកហបតីមិនសូវមានសិទ្ធិអីម៉ៅវត្តមួយដាច់ដូចជាសម័យព្រះអង្គអីដូចជាវត្តជាតពុនសម័យព្រះអង្គគឺកសាងតែម្នាក់ទេគឺនរណាគេញាតិញោមដឹងណាណាកសាងវត្តជាតពុនណាដឹងដែរស្ដាប់ធម៌យូរហើយលោកអនាថាបណ្ឌិកសិទ្ធិនឹងអីយោនរណាគេកសាងវត្តពុពេរៀមនឹងគឺលោកយាយវិសាខាចុះនីក្រូធេរៀមនឹងក្រុមបញ្ញាតរបស់ព្រះអង្គណានេះហើយដូចជាវត្តជីវកម្មវ័នអីណាទាំងឡាយដែលទីទៀតនឹងវាច្រើនតែមានកហបតីមួយមួយទៅកសាងណាប៉ុន្តែយើងសពថ្ងៃវាមិនសម្បូរណាមិនថាមិនសម្បូរអ្នកមានទេណាគឺថាក្រំតែមិនសូវសម្បូរអ្នកក្លាហានធ្វើម្នាក់ឯងអញ្ចឹងហើយបានយើងបង្កើតជាបនផ្កាណាញាតិញោមជើញមកហ្នឹងមិនសូវអ្នកមានកំពូលទេមែនទេជើញមកហ្នឹងណាណាបើមានកំពូលហ្មងគេមិនធ្វើទេណាផ្កាឯងតិចតួចឯងគេមិនធ្វើទេណាហើយសុទ្ធតែគេអត់លុយឯងថាមែនទេអត់អីអត់សទ្ធាទេអញ្ចឹងបានព្រះអង្គសម្ដែងថាក្រស្របក្រសម្បត្តិហ្នឹងគឺជាសេចក្តីទុក្ខរបស់អ្នកក្រហើយប៉ុន្តែមិនជាក្រណាស់ទេអ្នកក្រមែនទែនសូម្បីរត់ម៉ូតូដុបក៏ដោយរុញទឹកអំពៅរុញទឹកអំពៅលក់ក៏ដោយណាឬក៏លក់ទឹកកកឈូសក៏ដោយលក់ទឹកកឡុកក៏ដោយគង់មាន500រៀលចូលបន់ដែរណានឹងយ៉ាងកំសត់ណាក៏មាន100រៀលចូលបន់ដែរមានយ៉ាងណាក៏ដោយបើខ្វះរបស់មួយមុខគឺសទ្ធាមកកាក់ចេញបានផងមែនទេអញ្ចឹងមែនទេឯសួរមែនទេមិនស្ងៀមអញ្ចឹងណាឬក៏ស្ដាប់អត់យល់ណាហ្នឹងហើយអញ្ចឹងកសាងអ្វីមួយដំបូងឡើយគេត្រូវការទឹកចិត្តគេរកទឹកចិត្តមនុស្សសិនកសាងវត្តក៏ដោយកសាងអ្វីក៏ដោយធ្វើពីអត់ទៅមានហ្នឹងគឺគេត្រូវរកមនុស្សរកទឹកចិត្តមនុស្សហ្នឹងហើយបើមនុស្សមានទឹកចិត្តទោះបីជាគ្មានទ្រព្យក៏មានគំនិតឲ្យតែមានទឹកចិត្តអញ្ចឹងទឹកចិត្តគឺសំខាន់ជាងទឹកលុយដបងនោះណាផ្ដើមដំបងគឺថាត្រូវរកទឹកចិត្តមនុស្សមានទឹកចិត្តបើទោះជាថាខ្លួនឯងធ្វើមិនបានក៏ចេះពឹងនេះចេះប្រាប់នេះប្រាប់នោះធ្វើមិនឲ្យទាល់តែបានអាហ្នឹងគេហៅថាមនុស្សមានទឹកចិត្តណា
ធ្វើអ្វីមួយសម្រាប់បានជារបស់ធំធំដូចជាព្រះវិហារអីអីនេះក៏ដូចជាពីរជាន់អីចឹងអស់លុយច្រើនណាស់ណាហើយផ្ដើមធ្វើមិនដឹងលុយនៅណាទេអត់លុយលុយអត់មានទេប៉ុន្តែហ៊ានធ្វើបើញាតញោមពុទ្ធបរិស័ទបើធ្វើគ្រឹះស្ថានមួយអត់លុយហ៊ានធ្វើទេហ៊ានទេសំណងដែលធ្វើអត់មានលុយហើយហ៊ានធ្វើមានតែវត្តទេបើនិយាយអំពីមូលនិធិច្បាស់លាស់នៅក្នុងពុទ្ធសាសនាយើងអត់មានទេអត់មានដូចក្នុងសាសនាដទៃទេផ្ដើមធ្វើអីមួយគឺមានតែទឹកចិត្តទេដំបូងឡើយបាក់ដៃទេគ្រឿងអស់គ្រប់ទីកន្លែងណាបើសាសនាដទៃខ្លះគេមានមូលនិធិគេពីក្រៅពីក្រៅមកអីច្រើនចំណែកវត្តអារាមយើងគឺស្ដែងចេញពីកម្លាំងសាមគ្គីណាហើយគ្រប់ទីកន្លែងហើយមានប្រយោជន៍ច្រើនណាវត្តអារាមបើយើងមិនគិតទេគិតថាវត្តនឹងដូចជាអត់ប្រយោជន៍តែកាលណាមានវត្តមានផ្លូវផ្លូវចូលវត្តភ័ក្រច្រើនមិនមែនរត់ធ្វើទេគឺលោកនាំធ្វើមែនទេចឹងមែនទេនឹងហើយដល់ទៅធ្វើដើរទៅលោកឬក៏បរិស័ទដើរដែរណាបរិស័ទដើរទេមានវត្តច្រើនតែមានស្រះទឹកមិនផឹកទៅលោកទេញាតិញោមនោះក៏ផឹកនឹងហើយមានវត្តមានទីធ្លាធ្វើបន់កំសានអីហ្នឹងពុទ្ធបរិស័ទតែងតែបានជើញទៅវត្តមានកុដិមានសាលាមានអីហ្នឹងក៏ជាទីជ្រកជាទីសម្រាកសម្រានដោយអាត្មាដើរទៅណាមកណាអីហ្នឹងខ្វះអីឃើញដីគេធំធំពត់លបង4 10គីឡូអីក៏មានប៉ិនដីដែលឯកជនអញ្ចឹងអាត្មាអត់ហ៊ានចូលទេដូចទៅសំដែងធួឆ្ងាយឆ្ងាយអីអញ្ចឹងឲ្យតែឃើញវត្តចូលមិនបាច់សួរពីណាទៅដល់ចូលទៅសម្រាកចូលទៅក្រោមដើមឈើឆាន់អីអញ្ចឹងទៅមិនបាច់សុំមិនបាច់អីទេទៅដល់ឆាន់បានចុះបើផ្ទៃដីឯកជនគេហ៊ានចូលដែរហ៊ានដែរបើគេមិនហៅចូលហ៊ានចូលដែរអត់ទេណាអត់ហ៊ានចូលទេណាហើយសុខសប្បាយហ្នឹងវាមិនមែនសម្រាប់តែមនុស្សទេសត្វស្លាបសត្វបក្សាបក្សីក៏អាចរស់នៅដោយសុខសាន្តក្នុងវត្តក្នុងអារាមដែរណាហើយមានសម្បត្តិផលច្រើនដូចជាស្ពានដូចជាផ្លូវថ្នល់អីហ្នឹងគឺត្រូវបានជួយអំពីសំណាក់វត្តអារាមជួយបង្កបង្កើនដូចកន្លែងអាត្មាធ្វើវត្តអីចឹងទៅថ្នល់អស់រាប់ម៉ឺនដុល្លារដែរគ្រាន់តែវត្តធ្វើហ្នឹងណាចូលពីថ្នល់ជាតិទៅចឹងទៅក្រោមកន្លែងហ្នឹងរត់បំរុងធ្វើបិណ្ឌរត់យូរពេកអាត្មាធ្វើមុនទៅមានដើរអីទៅអាត្មាគឺដើរអស់តែគ្នាអញ្ចឹងមិនមែនតែវត្តអាត្មាមួយទេវត្តណាក៏ដូចវត្តណាមានវត្តមានផ្លូវចូលទៅកម្លាំងសាមគ្គីរបស់ពុទ្ធបរិស័ទយើងទាំងណាហើយក្នុងការធ្វើទៅទៀតវាសំខាន់នៅលើការរៀបចំនៅក្នុងវត្តអារាមមួយមួយហ្នឹងគឺថាជាកន្លែងមួយដែលអ្នកធ្វើការមិនប្រើអំណាចមិនប្រើទឹកលុយចាំងអធិការមិនដែលមានប្រាក់ខែគ្រូសូត្រលោកតាអាចារ្យគណៈកម្មការក៏មិនមានប្រាក់ខែដែរសំខាន់គឺក្នុងសហគមន៍នៃពុទ្ធបរិស័ទយើងក្នុងពុទ្ធសាសនានេះធ្វើការដោយទឹកចិត្តតែដោយទឹកចិត្តប៉ុន្តែទឹកចិត្តហ្នឹងឲ្យវាមានទឹករហូតទៅកុំឲ្យវាស្ងួតវាច្រើនតែស្ងួតដែរធ្លាប់ស្ងួតដែរញាតិញោមធ្លាប់ស្ងួតដែរ
ណាធ្វើការដោយទឹកចិត្តវាមិនស្ងួតហ្នឹងធ្វើរបៀបម៉េចហើយធ្វើទៅវាជាតែស្ងួតហ្នឹងធ្វើម៉េចវាមានកត្តាពីរប្រសិនបើយើងធ្វើដោយការស្មោះត្រង់ចំពោះបុណ្យកុសលទោះបីជាយើងធ្វើទៅគេសរសើរក្តីមិនសរសើរក្តីវាអត់អីទេប៉ុន្តែបើយើងមិនយកទឹកចិត្តយកមកធ្វើយើងធ្វើដើម្បីអ្វីមួយផ្សេងដល់តែគេមិនសរសើរត្រូវគេបន្តបង្អាប់អីចឹងទៅក៏ខឹងហើយឈប់ចូលទៀតវត្តហ្នឹងមានអ្នកអង្គុយហ្នឹងមានអ្នកឈប់ចូលវត្តដែរណាសបោចូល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 ខឹងអីទេអញឈប់ចូលហើយវត្តហ្នឹងហ្នឹងណាហើយថាហើយពេលដែលគាត់និយាយប្រាប់គេអញ្ចឹងគាត់គិតថាគាត់ហ្នឹងត្រូវណាគាត់ហ្នឹងគ្រាន់បើហើយកាលពីមុននាំគ្នាធ្វើកសាងវត្តដំបូងនោះនិយាយពីគាត់ប្របែបបួលគេបែបួលបែបួលដល់ទៅវាតោះមាត់តោះសំដីជាមួយប្រសងក្តីឬក៏ជាមួយគ្នាគាត់ក្តីគាត់ឈប់ចូលពេលដែលគាត់ឈប់ចូលមិនមែនឈប់តែម្នាក់គាត់ទេមានឈប់តែម្នាក់គាត់ទេបបួលអ្នកណាផ្សេងផ្សេងទៀតឲ្យឈប់ទៅដែរអញ្ចឹងមែនធ្លាប់ឮចឹងឯងធ្លាប់ឮចឹងឯងអីមិនធ្លាប់បើកណាធ្លាប់ចឹងដែរណាណាថាលេងតែនេះបើញាតញោមមិនចឹងក៏ហីទៅណាហ្នឹងពីព្រោះញាតញោមកសាងវត្តកសាងអារាមត្រូវមានទស្សនៈវែងតិចឲ្យវែងកុំធ្វើដើម្បីតែការរំភើបផ្លូវចិត្តរបស់ខ្លួនឯងកាលណាអញចង់ធ្វើណាមិនស្ដាប់អញអញឈប់ធ្វើកុំអញ្ចឹងណាតែកាលណាអញ្ចឹងវាជាគំរូអាក្រក់ដល់កូនចៅយើងចំនួនក្រោយពេលដែលយើងធ្វើយើងនាំកូនចៅយើងទៅវត្តឲ្យកូននឹងចេះទៅវត្តឲ្យកូននឹងចេះស្ដាប់ធម៌ឲ្យកូននឹងចេះជ្រះថ្លានឹងធម៌កូនរៀបទាំងចូលហើយនឹងថាម៉ែឈប់ចូលវត្តបាត់ណាអញ្ចឹងកូននឹងបានចូលហើយបើលឺម៉ែខឹងវត្តហើយណាកូនបានចូលហើយបានទេនោះញោមខាងក្រោយអត់ឆ្លើយទេណាអត់ទេពីព្រោះយើងធ្លាប់ចូលយូរហើយទីបំផុតយើងឈប់ចូលទៅហើយអានេះដូចគ្នានឹងគេប្របូលទៅរស់ស៊ីអីចឹងណាឃើញគេទៅរស់ស៊ីអីចឹងគេប្របូលទៅមិនតាន់ហ៊ានទៅខ្លាចទៅវាមិនចំណេញមិនអីដល់តែរៀបទៅឯអ្នកទៅមុនគេមកប្រាប់ថាខាតអស់ហើយមិនបាច់ទៅឯអ្នកហ្នឹងទៅឯទៅឯប៉ុន្តែបើទៅនឹងចេះតែចំណេញចេះតែបានចេះតែចំណេញចេះតែបានយូរយូរអ្នកហ្នឹងទៅឯទៅដូចញាតិញោមទៅវត្តចឹងទៅយូរទៅញាតិញោមមកវិញអួតតែទៅស្ដាប់ធួងឯនេះត្រូវហ្នឹងហើយខ្ញុំទៅថ្ងៃនេះចម្រើនការគិតភាវនាសិលអីចឹងទៅដូចជាតិចចិត្តទៅមកអួតងឿយរឿយរឿយគេទៅហើយហើយបើថាមកវិញនិយាយទៅដើមលោកទៅគេអត់ទៅទេមែនទេណានិយាយទៅដើមគ្នាទេគេមិនទៅទេតួយ៉ាងដូចនាងរូបនន្ទាណារូបនន្ទាដើមឡើយហ្នឹងអត់ចង់ស្ដាប់ធัวទេប៉ុន្តែទៅបួសដឹងរឿងអីដែរដោយសារបងក៏ទៅបួសម្ដាយក៏ទៅបួសឃើញណាហើយប្របីដែរបរិណពានបាត់ប្របាទសទ្ធោតនៈនោះអញ្ចឹងទៅនៅម្នាក់ឯងហើយពេញកំមុំហើយរូបស្អាតណាហើយមិនត្រឹមតែស្អាតទេខ្លួនឯងក៏ស្រឡាញ់ក្នុងរូបនឹងទៀតបានឈ្មោះថារូបនន្ទានន្ទៈនឹងគឺថារីករាយត្រេកអរចំពោះរូបខ្លួនឯងដែលស្អាតនោះទៅបួសនេះមិនមែនបួសដោយជ្រះថ្លាទេបួសឲ្យគេចពីប្រពុតទៀតខ្លាចព្រះអង្គណាខ្លាចព្រះអង្គទេពីរឿងរូបមិនល្អព្រោះគេស្រឡាញ់រូបល្អនោះខ្លាច
្លាចព្រះអង្គថាក្នុងខ្លួននឹងវាមានខ្លាញ់វាមានខ្ទប់វាមានឈាមវាមានស្អីស្អីមិនល្អអញ្ចឹងអត់ចង់ស្ដាប់ទេណាពីព្រោះមួយថ្ងៃមួយថ្ងៃក៏បួសហើយក៏នៅតែស្រឡាញ់រូបអញ្ចឹងប៉ុន្តែពេលព្រះអង្គសម្ដែងធัวពេលរសៀលអញ្ចឹងថ្ងៃរសៀលអញ្ចឹងព្រះអង្គតែងទៅសម្ដែងធัวប្រោះពុទ្ធបរិស័ទនៅនាវត្តចេតពននឹងហើយក្រុងភិក្ខុនេះនៅជាប់វត្តចេតពននឹងរាជការាមណាក្រុងភិក្ខុនៃនៅចិត្តនឹងនៅអន្តវ័ននឹងហើយពេលព្រះអង្គសម្ដែងធัวប្រោះបរិស័ទនឹងមិនមែនប្រោះតែបរិស័ទទេភិក្ខុសង្ឃភិក្ខុនៃអីក៏និមន្តទៅជុំកន្លែងនឹងនាងអត់ទៅទេអត់ទៅស្ដាប់ទេខ្លាចឮព្រះអង្គសម្ដែងថារូបមិនទៀងរូបមិនល្អអីហ្នឹងខ្លាចខ្លាចអានឹងដូចខ្លាចគ្រាប់បែកអញ្ចឹងណាប៉ុន្តែដល់តែគេទៅស្ដាប់គេមកវិញគេចេះទៅអួតអីថ្ងៃនេះធัวប្រោះដល់ហើយណាអីថ្ងៃនេះដូចត្រូវដល់ហើយណាណែដល់តែលឺតែគេអួតថាធัวនឹងវាត្រូវធัวនឹងល្អរាល់តែថ្ងៃអញ្ចឹងទៅត្រង់បាននេះគិតទៅលបស្ដាប់បន្តិចមើលត្រូវមែនណានិយាយត្រូវមែនប៉ុន្តែអត់ឲ្យព្រះអង្គឃើញនៅស្ដាប់ពីក្រោយគេណែប៉ិនលាក់ព្រះអង្គចិត្តទេណាចង់លាក់ព្រះសម្មាសម្ពុទ្ធលាក់បានទេអត់បានទេណែព្រះអង្គអត់តន់សម្ដែងអីទេដឹងថានាងមកស្ដាប់ហើយព្រះអង្គនិមិត្តធ្វើជារូបនាងស្រស់ច្រឡឹងមួយនៅខាងក្បែរព្រះអង្គហ្នឹងបបផ្លិតថ្វាយព្រះអង្គប៉ិនដែលបរិស័ទទាំងអស់មើលអត់ឃើញទេឲ្យឃើញតែនាងហ្នឹងមួយនាងនោះគ្រាន់តែឃើញភ្លាមមើលមកខ្លួនឯងហើយនឹងមើលទៅរូបនាងដែលព្រះអង្គនិមិត្តហ្នឹងនាងគិតថាបើគិតប្រៀបធៀបពីសម្រស់ណានាងនោះដូចជាម្ចាស់ស្ត្រីអញដូចខ្ញុំកជាគេអញ្ចឹងណាបើហ្នឹងបើប្រៀបពីរូបហើយគេស្អាតម្លឹងម្លឹងហើយគេនៅចិត្តព្រះហើយអញរូបប៉ុណ្ណឹងហើយខ្លាចព្រះគេស្អាតដល់តែម្លោះទៅហើយគេនៅចិត្តព្រះអង្គកើតណាអីគិតគិតទៅឯងខុសហើយណាហ្នឹងហើយដល់តែអញ្ចឹងទៅព្រះអង្គដឹងថានាងហ្នឹងកំពុងតែជាប់ចិត្តនឹងរូបនិមិត្តហ្នឹងណាព្រះអង្គធ្វើរូបហ្នឹងឲ្យចាស់បន្តិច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 តិចកោងចាស់ដួលព្រោះងាប់ហើមស្ពីងបែកជិញខ្ទូសស្អឹងសនៅនឹងបកាច់នៅនឹងឯងនាងនឹងស្លុតទីរូបដ៏ស្អាតម្លេះហើយនៅតែក្រំគ្រានៅតែត្រុតត្រោមនៅតែបែកធ្លាយចុះតម្រំទៅរូបអញបានប៉ុណ្ណឹងវាចូលញៀនរបស់នាងនឹងវាចូលមកបានព្រះអង្គសម្ដែងពង្វែធួទៅតាមឧបនិស្ស័យនាងនឹងក៏បានសម្រេចគុណធម៌ទៅអានេះមិននិយាយវែងឆ្ងាយទេចង់និយាយថាកាលណាអ្នកចូលមកវត្តចូលមកវាបានប្រយោជន៍ហើយទៅវិញនិយាយអំពីប្រយោជន៍ដែលខ្លួនបាននឹងប្រាប់អ្នកដទៃដែលគេមិនចង់ស្ដាប់សោះក៏ប៉ុន្តែក្រោយពេលដែលគេបានស្ដាប់ហើយណាមុនដំបូងឮតែយើងសរសើរថាវាប្រយោជន៍យ៉ាងនេះប្រយោជន៍យ៉ាងនោះសំបីតែរឿងលខោនក៏អញ្ចឹងដែរបើអ្នកទៅមើលមកវិញងាប់លខោននេះអត់ល្អមើលសោះហ្នឹងរឿងអត់ល្អមើលសោះលខោននេះអ្នកដែលគេឮបន្តគេទៅមើលដែរដឹងថាអត់ល្អអញ្ចឹងគេទៅមើលដែរអត់ទៅដែរចាំបើគេសរសើរល្អមើលដល់ហើយថ្ងៃនេះទៅដែរទៅដែរទៅវត្តអារាមក៏ដូចគ្នាបញ្ញត្តិញោមចូលមកបានតិចចិត្តទៅវិញនឹងពីមុនផ្លាប់កាយទៅវិញស្លូតអាហ្នឹងក៏កូនគេចិត្តចាប់អារម្មណ៍មើលហ่าប៉ុន្តែបើមកវត្តយូរយូរកាន់តែកាយទៅកាយទៅកូនគេមិនហ៊ានមកខ្លាចកាយតាមម៉ែមែនមែនមែនណានឹងជាឧទាហរណ៍ទៅឲ្យការដែលយើងធ្វើវត្តធ្វើអារាមហ្នឹងយើងគិតទៅដល់អនាគតកូនចៅយើងតទៅមុខទៀតមិនត្រូវឲ្យ
បាត់បង់ត្រឹមតែយើងប៉ុណ្្នឹងទេណាទោះបីជាយើងមានតួនាទីជាអាចារ្យគណៈកម្មការឬក៏លោកយាយដែលជាអ្នកចាត់ចែងក្នុងវត្តក្នុងអារាមនឹងក៏ដោយសូមឲ្យញាតិញោមនឹងពេលដែលយើងសម្រាកនឹងសម្រាប់ដោយសម្រាកដោយគេរីថាយអញ្ចឹងណាដោយគេចូលនិវត្តអញ្ចឹងណាសម្រាប់ពីវត្តអារាមសម្រាប់ពីតួនាទីអាចារ្យសម្រាប់ពីតួនាទីលោកយាយអ្នកចាត់ចែងក្នុងវត្តនឹងសម្រាប់ដោយគេសម្រាប់ពីការងាររដ្ឋអញ្ចឹងទៅណាប៉ិនអាត្មាមើលអន់មួយចំណុចណាតាមវត្តតាមអារាមភិកច្រើនគេថាសម្រាប់វាមិនបានសម្រាប់ដោយចិត្តល្អសម្រាប់ច្រើនតែសម្រាប់ដោយខឹងអញឈប់ណាណាឮថាអញឈប់ណាប៉ុណ្េះមិនបាច់ហៅអញទៅទៀតទេអានឹងសម្រាប់ដោយរិទ្ធាយឬក៏សម្រាប់ដោយគេដេញចេញហ្នឹងណាសម្រាប់ឆ្លោះគ្នាហ្នឹងវត្តអារាមគួរបានថាអ្នកណាដែលអ្នកធ្វើហ្នឹងអ្នកចាត់ចែងធ្វើហ្នឹងដល់ទៅចាស់ទៅគួរបានខ្លាយជាចាស់ព្រឹទ្ធាចារ្យយើងបដោះអ្នកថ្មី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 ដើម្បីធ្វើការបន្តទៀតយើងអង្គុយនៅនឹងប្រាប់អ្នកកូនចៅត្រូវធ្វើអញ្ចឹងចេះចេះណាឲ្យវាល្អតទៅយើងឈប់ធ្វើជាអាចារ្យឈប់ធ្វើជាលោកយាយអ្នកកាន់ការប៉ុន្តែយើងខ្លាយទៅជាចាស់ព្រឹទ្ធាចារ្យជួយឲ្យមតិជួយឲ្យយោបល់ដល់ក្មេងសម័យក្រោយហ្នឹងជាអ្នកធ្វើបន្តទៅទៀតអញ្ចឹងល្អទេញាតិញោមហើយខ្លួនឯងល្អអញ្ចឹងទេល្អហើយហ្នឹងហើយល្អស្រាប់ហើយប៉ុន្តែចេះនិយាយទៀតទៅវាលោភ្លេចហ្នឹងហើយពីព្រោះអាត្មាវាយូរដែរហើយជួបវារឿងច្រើនណាតែច្រើនជាងកាលធ្វើទៅខ្លាចគេទៅដើមតំណែងទៅអីទៅតាមពិតទីវត្តទីអារាមវាមិនមែនកន្លែងគួរទៅដើមគ្នាសោះណាមែនទេចឹងមែនទេណាបើការងារនោះវាមានប្រាក់ខែវាមានតំណែងឡើងតំណន្តរៈស័កអីមានប្រាក់ខែច្រើនណាគួរឆ្លោះគ្នាប៉ុនសក្កិអីគ្មានប្រាក់ខែប៉ុណ្ណឹងអាចារ្យអីគ្មានប្រាក់ខែប៉ុណ្ណឹងតាមពិតបើទោះជាមានប្រាក់ខែក៏យើងមិនយកមកជាត្រីមុខទេពីព្រោះការងារនឹងយើងយកបុណ្យជាធំមែនទេញាតិញោមជើញមកនឹងយកបុណ្យជាធំគឺថាយកបុណ្យយកកុសលនឹងមកដាក់ខាងមុខតែណាមិនមែនយើងធ្វើដើម្បីអីក្នុងលោកនេះទេគឺថាធ្វើដើម្បីចេញពីលោកនេះដូច្នេះការងារដែលយើងត្រូវធ្វើនឹងគឺជាមួយនឹងការងារដែលធ្វើចម្រើនទៅចម្រើនទៅត្រូវតែស្ដាប់ធัวអប់រំចិត្តនឹងឲ្យបានច្រើនពីព្រោះទីវត្តអារាមដែលឆ្លោះគ្នាមិនមែនឆ្លោះគ្នាពេលក្រទេការដែលចាប់ដៃធ្វើដំបូងអត់ឆ្លោះគ្នាទេងាយឆ្លោះគ្នាទេដល់តែកើតបានពហិមួយកើតបានគាត់ពីរបីទៅអាប្រកថារៀងច្រើនច្រើនតិចណាបានលុយច្រើនច្រើនតិចណាហ្នឹងអាហ្នឹងតាំងចាត់ចែងលេខសើត្រូវគ្នាណាមួយកន្លែងជួលលខោណាអេជួលលខោបានលុយឲ្យកសាងបែកនៅបែកកំណត់នៅបែកអាហ្នឹងបែកព្រោះអត់ឬក៏បែកព្រោះមានហេបែកព្រោះអត់ឬក៏បែកព្រោះមានហ្នឹងតែមានចេះតែគិតប្រដេះប្រដាដូចតាខ្លះចឹងការអត់លុយក៏អត់ទៅណាដល់មានលុយក៏រ៉ាអូខេញឹកហ្មងអានេះថាលេងទៅមិនសង្ស័យតែត្រូវទេហ្នឹងអាវិបត្តិរបស់អ្នកមានមិនមែនដោយសារអត់ឃ្លានទេវិបត្តិដោយសារអញ្ចឹងឯងវត្តអារាមក៏ដូចគ្នាការដែលកំសត់គឺមិនមានរឿងតោះគ្នាទេតើតែមានលុយកឋិនម្ដងចែកលុយគ្នាមិនត្រូវណាអញ្ចឹងវត្តពីមុនអត់មានក្រោយមកបង្កើតឲ្យមានអញ្ចឹងគុណធម៌ក្នុងចិត្តនេះត្រូវតែឲ្យចម្រើនដូចសម្ភារៈអញ្ចឹងបានទុកតែងបាន
ការយល់ដឹងការអត់ធ្មត់ការសន្តោសរៀនវឹកហាត់ឲ្យបានទេមកវត្តមកអារាមនឹងមិនសង្វាតមកស្ដាប់ធម៌ទេថ្ងៃសិលក៏ដោយសង្វាតតែទៅស្រោចទឹកទេភិក្ខុច្រើនសួរថាតើចំណេះចេះដឹងនឹងវាចូលតាមទឹកហ្នឹងហ៎ឬក៏ចូលតាមស្ដាប់ណាឬក៏ចូលតាមស្ដាប់ហ្នឹងហ៎ចូលតាមស្ដាប់តាមអវាទណាជួនកាលយើងគិតថាប្រសងនឹងមិនបានជួយអីយើងតែជួនកាលយើងក៏មិនបានបើកឱកាសឲ្យប្រសងលោកឲ្យអវាទដែរណាព្រះសង្ឃក៏ខ្វះឥទ្ធិពលមកលើយើងដូច្នេះលោកក៏មិនដឹងថាបានផ្ដល់អីមកលើយើងណានៅក្នុងសម័យព្រះសម្មាសម្ពុទ្ធតិចណាស់ហើយអ្នកមានទុកទៅរកព្រះសម្មាសម្ពុទ្ធប៉ុនរបៀបដែលគេទៅជួបព្រះសម្មាសម្ពុទ្ធហើយព្រះអង្គបានដោះស្រាយឲ្យគេរួចផុតពីសេចក្តីទុក្ខតាមរយៈព្រះធម៌អញ្ចឹងមែនទេអត់មែនជាមួយសោះនេះមែនអត់ដូចនាងបដាចានាងកើតទុកខ្លាំងឯងធ្លាប់ចេះរឿងហ្នឹងឯងកើតទុកខ្លាំងឯងញាតិញោមបានប្រហែលនាងបដាចានៅនៅទេហ្នឹងស្លាប់កូនអស់អស់ម៉ានអស់ពីរប្តីអស់ម៉ាន1ឪពុកម្តាយអស់ម៉ានហើយបងប្រុសអស់ម៉ានហ្នឹងឯងស្លាប់ទាំងអស់ទៀះអីទាំងអស់រហូតដល់ខ្លាយជាអ្នកឈួតវិកលចរិតដើរនឹងក៏មិនដឹងខ្លួនរហូតដល់របូតខោអាវអស់ក្មេងៗនាំគ្នាគប់ថាជាស្រីស្គួតទីបំផុតរត់ទៅជួបព្រះសម្មាសម្ពុទ្ធនៅវត្តជេតពនពេលដែលព្រះអង្គកំពុងតែសម្ដែងព្រះធម៌ទេសនាទៅដល់នោះតើព្រះអង្គយល់ស្អីទៅប្រោសនាងបដាចារព្រះធម៌នឹងទៅដល់អូអមអញ្ចឹងទៅហើយមិនខ្លំភីទៅហើយមិនតើតើរបៀបណាទៅដែលព្រះអង្គប្រោសនាងបដាចារសំដែងធัวណាព្រះអង្គត្រាស់ថាមិនមនាលនាងបដាចារជូននាងដឹងនាងដឹងខ្លួនឡើងណានៅពេលដែលព្រះអង្គហៅចំឈ្មោះចឹងបែរមករកព្រះអង្គទៅក៏ភ្ញាក់ខ្លួនហើយក៏ថ្វាយបង្គំទៅនាងក៏ថាសូមព្រះអង្គជាទីពឹងរបស់ខ្ញុំព្រះអង្គព្រះអង្គថាមនាលនាងបដាចារនាងមកនេះរតថាគតនេះពិតជាត្រឹមត្រូវហើយតថាគតពិតជាទីពឹងរបស់នាងមែនណាបានគេបោះកសែងឲ្យរុំខ្លួនទៅព្រះអង្គសម្ដែងពធអំពីទឹកភ្នែកដែលនាងស្រក់សម្រាប់ញាតិជាទីស្រឡាញ់របស់ជាទីស្រឡាញ់នឹងមិនមែនតែក្នុងកាលឥឡូវនេះទេកាលដែលកន្លងទៅហើយមួយជាតិហើយមួយជាតិទៀតមួយជាតិហើយមួយជាតិទៀតតែអ្នកធ្លាប់សម្រក់ទឹកភ្នែកព្រោះរបស់ជាទីស្រឡាញ់ប្រាត់ប្រាស់ទៅនឹងតែនាងម្នាក់ឯងច្រើនជាងមហាសមុទ្រទាំង4ទៅទៀតដូច្នេះទឹកភ្នែកនោះមិនមែនតែទៅស្រក់ឲ្យលើនេះទេកូនប្តីបុត្រស្វាមីភរិយាកាលណាវិបាករបស់កម្មមកដល់ហើយមិនអាចជាទីពឹងរបស់យើងបានឡើយជាពាក្យសម្ដីជាធូរណែនាំឲ្យភ្ងាស្មារតីឃើញណាអត់មានទៅសូត្របញ្ចូលទេពពុទ្ធមិនដែលទៅប្រោះនរណាមួយឲ្យដោយការសូត្រធូរបញ្ចូលឯញាតិញោមបើកមើលក្នុងកូពី3ដកពីព្រោះព្រះអង្គទៅប្រោះមិនមែនប្រោះដោយអាត្មាអញ្ចឹងទេពពុទ្ធដែលព្រះអង្គទៅប្រោះសត្វលោកមិនមែនទៅប្រោះដោយរបៀបអាត្មាឬក៏អ្នកទេសនាសម័យបច្ចុប្បន្នទេអ្នកទេសនាសម័យបច្ចុប្បន្នល្បីយ៉ាងណាក៏ដោយចុះ
គឺតលតែគេនិមន្តណាតលតែគេនឹងជ្រះថ្លាឲ្យដូចញាតិញោមធ្លាប់ស្ដាប់ធម៌ធ្លាប់ធ្វើបុណ្យហ្នឹងប៉ាន់មុនមកហ្នឹងមែនមែនទៅតែធ្វើបុណ្យលើកទី1ឬក៏ធ្លាប់ធ្វើយូរហើយយូរហ៎ហ្នឹងឯងអាត្មាមកស៊ីដាល់ចាស់ចាស់ទេអញ្ចឹងមានន័យថាជាចំការដែលគេដាំហើយញាតិញោមនឹងជារុក្ខជាតិដែលដុះស្រាប់ហើយអាត្មាគ្រាន់តែមកជួយស្រោចទឹកបន្តិចតិចទេអាត្មាមិនមែនជាអ្នកដាំជាលើកដំបូងទេតែសម័យព្រះសម្មាសម្ពុទ្ធគឺព្រះអង្គដើរបណ្ដោះពូជថ្មីទាំងអស់ភាកច្រើនឃើញទេដូចនាងបដាចារ្យពូជថ្មីឲ្យពូជចាស់ថ្មីអត់ដែលដឹងពុទ្ធយ៉ាងម៉េចទេហ្នឹងហើយហើយផ្សាយវគ្គ60អង្គដែលចេញទៅផ្សាយសាសនាដំបូងគឺសុទ្ធតែផ្សាយកន្លែងដែលគេមិនដែលឮដំណឹងព្រះពុទ្ធព្រះធម៌ព្រះសង្ឃទេលោកនំទៅឲ្យគេដឹងអញ្ចឹងកុំថាយើងសម័យបច្ចុប្បន្ននេះក្រាន់បើមិនក្រាន់បើទេទៅទេតាកន្លែងគេជ្រះថ្លាហើយហ្នឹងមិនងាយនឹងទៅពយល់អ្នកណាគេកំពុងតែលេងបៀកំពុងតែផឹកស្រាអីទៅពយល់មិនបានទេបែកក្បាលខ្លួនឯងឥឡូវហើយហ្នឹងហើយបើពុទ្ធព្រះអង្គពូកែខាងធ្វើអ្នកដែលមិនដែលស្ដាប់ឲ្យជាអ្នកស្ដាប់ឲ្យជាអ្នកជឿអញ្ចឹងក្នុងការបញ្ចូលទៅឲ្យអ្នកដែលមិនដែលជឿនោះណាគឺមិនដែលព្រះអង្គបញ្ចូលដោយការសូត្រធម៌បញ្ចូលឬក៏ធ្វើយ៉ាងម៉េចឲ្យគេជឿអត់ទេគឺសុទ្ធតែដោយការពន្យល់ដោយការណែនាំដូចជាព្រះអង្គចង់ប្រោសព្រាហ្មណ៍ម្នាក់ដែលគាត់ជាកសិករណាព្រាហ្មណ៍ហ្នឹងគាត់តកោពងពោះដែរគាត់ព្រះអង្គប្រមាលមើលដឹងថាវិបាកកម្មរបស់គាត់នឹងសន្ទូងឆ្នាំនឹងគាត់មិនបានផលទេនៅពេលដែលស្រូវទុំពិតជាលិចទឹកអស់ព្រះអង្គជ្រាបតាំងពីមិនតាន់ធ្វើម្លេះប៉ុន្តែព្រាហ្មណ៍នេះបើគាត់មិនកើតវិបាកនឹងទេតថាគតសម្ដែងក៏ស្ដាប់អត់បានម្យ៉ាងទៀតបើតថាគតមិនស្និទ្ធស្នាលទេក៏ស្ដាប់តថាគតមិនបានអញ្ចឹងព្រះអង្គត្រូវស្និទ្ធស្នាលតាំងពីព្រាហ្មណ៍នឹងចាប់ផ្ដើមទៅបោចស្មៅព្រះអង្គនិមន្តទៅបិណ្ឌបាតព្រះអង្គឈៀងទៅសួរអឺព្រាហ្មណ៍កណាព្រះអង្គកំពុងធ្វើអ្វីកំពុងតែបោចស្មៅបោចស្មៅក្នុងស្រែព្រាហ្មណ៍នឹងដំបូងអត់ចូលចិត្តព្រះអង្គឯងខ្លាចព្រះអង្គទៅសុំអីណាណាព្រះអង្គក៏និមន្តហួសទៅប្រហែលថ្ងៃក្រោយព្រះអង្គទៅទៀតសួរអើព្រាហ្មណ៍កំពុងធ្វើអីខ្ញុំព្រះអង្គកំពុងតែភ្ជួរស្រែព្រះអង្គក៏និមន្តហួសទៅថ្ងៃក្រោយព្រះអង្គទៅបិណ្ឌបាតទៅជួបសួរទៀតព្រាហ្មណ៍កំពុងធ្វើអីកំពុងតែរស់ដីសម្អាតដីថ្ងៃក្រោយព្រះអង្គទៅទៀតសួរអើព្រាហ្មណ៍កំពុងធ្វើអីកំពុងតែព្រោះស្រូវព្រោះសំណាបណាហើយប្រហែលថ្ងៃក្រោយដល់ពេលសន្ទូងនឹងវាលោះហើយសម្រុំសន្ទូងនឹងសំណាបនឹងអាចដកស្ទូងបានព្រះអង្គទៅទៀតអើព្រាហ្មណ៍កំពុងធ្វើអីខ្ញុំព្រះអង្គកំពុងតែស្ទូងស្រែណាដល់ស្ទូងហើយប្រហែលថ្ងៃទៅព្រះអង្គទៅទៀតអើព្រាហ្មណ៍កំពុងធ្វើអីខ្ញុំព្រះអង្គកំពុងតែបាចទឹកបញ្ចូលស្រែនឹងថែណាពី3ដងប៉ះតែបាចទឹកនឹងឯងដល់តែព្រះអង្គទៅសួរសុខទុក្ខអីរាល់ថ្ងៃអញ្ចឹងទៅព្រាហ្មណ៍នឹងក៏កើតការស្និទ្ធស្នាលជាមួយព្រះអង្គអីគឺទៅបងប្អូនអញញាតិសន្តានអញក៏មិនដែលពីណាមកសួរសុខទុក្ខអញញឹកដោយព្រះអង្គអញ្ចឹងដែរអញ្ចឹងព្រះអង្គជាមិត្តសម្លាញ់របស់អញហ៎អត់តន់យល់ព្រះអង្គថឹងមានគុណធម៌យ៉ាងម៉េចទេអត់ទេគ្រាន់តែចាត់ទុកថាព្រះអង្គជាសម្លាញ់ជាសហាយរបស់ខ្លួនឯង
សហាយសហាយនឹងប្រែទៅសម្លាញ់ណាណាក្នុងបល័យហើយក៏គិតថានិយាយជាមួយព្រះអង្គថាព្រះអង្គបើកាលណាស្រូវរបស់ខ្ញុំព្រះអង្គនឹងបានផលខ្ញុំព្រះអង្គនឹងចែករំលែកឲ្យព្រះអង្គខ្លះមើលតែព្រះអង្គនឹងទៅចំបានអញ្ចឹងប៉ុន្តែនេះជាសន្តានចិត្តរបស់គាត់ប៉ុណ្្នឹងទៅព្រះអង្គឈប់ទៅដល់ឈប់ទៅស្រូវនឹងក៏ទុំដល់ទៅទុំគាត់ត្រួតត្រួតបណ្ឌិតល្ងាចអញ្ចឹងគាត់ទៅបណ្ឌិតស្រូវគាត់ទុំអស់ក្នុងស្រែនឹងទុំអស់គាត់ក៏ទៅរៀបចំកដៀវរៀបចំកូនឈ្នួលអីដើម្បីមកស្រោតមកច្រូតស្រូវនឹងស្រាប់តែយប់នឹងភ្លៀងមកយប់ទល់ភ្លឺភ្លៀងទៅទឹកជន់ពីលើមកលិចស្រូវគាត់យកទៅអស់លីអត់អត់បានផលអីសោះស្អែកឡើង100ច្រូតអស់ហលីងស្រូវពីស្រែអង្គុយស្ងាត់បងក៏ទៅផ្ទះដេកទទូភួយអត់ក្រោកឡើងទេណាអត់ក្រោកទេណានាយកបាយទៅឲ្យក៏មិនពិសាណានាហៅក៏មិនជួបព្រះអង្គអត់ទៅស្រែទេថ្ងៃហ្នឹងទៅដល់ផ្ទះស្គាល់ផ្ទះទៀតព្រះអង្គប្រកែកតាមដានទៅណាហើយដល់ទៅដល់ផ្ទះអ្នកផ្ទះក៏ចេញមកថ្វាយអង្គមព្រះអង្គសួរថាចុះព្រាមទៅណាព្រាមអូយគាត់កំពុងតែកើតទុកដេកសងំនៅក្នុងបន្ទប់ឯណោះបានព្រះអង្គឲ្យគេទៅហៅមកដល់ឮព្រះអង្គហៅមកមិនហ៊ានប្រកែកទេមកដល់ថ្វាយអង្គមព្រះអង្គទឹកមុខស្ងួតអញ្ចឹងទៅព្រះអង្គសួរមនីលព្រាមម៉េចក៏ថ្ងៃនឹងទឹកមុខនឹងស្ងួតម្ល៉េះម៉េចក៏មិនស្រស់បោះដូចសពដងសោះបានរៃរ៉ាប់ប្រាប់រឿងហ្នឹងឯបើពិតព្រះអង្គទៅចម្រើនហើយបើឲ្យខ្ញុំព្រះអង្គនឹងទឹកមុខស្រស់បោះដូចម្ដេចកើតបើស្រូវក្នុងសន្ទូងអស់ត្រូវក្នុងស្រែនឹងវាលិចអស់ទៅហើយណាទឹកយោអស់ទៅហើយអានឹងវាຕົកមួយយ៉ាងហើយប៉ុន្តែខ្ញុំព្រះអង្គនឹងមានការអៀនខ្មាស់ដោយសារធ្លាប់សន្យាជាមួយព្រះអង្គថាបើបានខ្ញុំព្រះអង្គនឹងរំលែកឲ្យព្រះអង្គខ្លះឥឡូវនឹងខ្លួនឯងក៏អត់រំលែកឲ្យព្រះអង្គកាន់តែអត់ទៀតហើយណាអញ្ចឹងហើយបានជាខ្ញុំព្រះអង្គកើតទុកនឹងបានព្រះអង្គបានឱកាសហ្នឹងព្រះអង្គមានការស្និទ្ធស្នាលទេពេលហ្នឹងមានការស្និទ្ធស្នាលទេស្និទ្ធស្នាលទៅព្រះអង្គប្រោះគាត់យ៉ាងម៉េចឲ្យបាត់ទុកបានព្រះអង្គសម្ដែងប្រកាសថាហ្នឹងព្រះអង្គសម្ដែងថាតណ្ហាជាយតិសោកោសេចក្តីសោកវាកើតពីតណ្ហាតណ្ហាជាយតិភយញ្ញភ័យក៏កើតអំពីតណ្ហាតណ្ហាវិបមុតតសៈកាលបើតណ្ហាមិនមានហើយឬថាបើរួចស្រឡះចាកតណ្ហាហើយណដ្ឋិសោកោសេចក្តីសោកក៏មិនមានកកតោប្រយ៉ាងភ័យមានមកពីណាណាចប់ពធហ្នឹងព្រះអង្គបញ្ជាក់សច្ចធម៌បន្ថែមមកអំពីការកើតទុក្ខហ្នឹងវាកើតពីអីរាំងស្មៃដោយសែងព្រះសូរ្យាញាំងជន់លោកីគ្រប់អាត្មារួចផុតអន្ធការព្រះធររាំងអើយបំភ្លឺលោកអើយ
ុនដែលងួយងោគ្រប់អង្គេប្រញាប់ក្រោកឡើងហើយមនីមនីស្ទងស្ទាតទូលយកសេរីព្រះធោជាយានដោតដំនោមផ្លូវអ្នកខំធ្វើវត្តប្រប្រៃអន្តែត្រសែតផុតទុកភ័យរូចាំលោកីផុតក្តីស្លាប់ហេតុនិញគូកងបណ្ដោយចិត្តណាមិនត្រូវប្រព្រឹត្តតាមទំលាប់ស្ដាប់ព្រះសត្វធំកាត់អាភ័ព្វផ្សារភ្ជាប់និស័យនឹងសាសនាព្រះពុទ្ធបរិញ្ញាណពៀនទៅព្រះធម៌គង់នៅជាធម្មតាជន់ខំត្រង់ត្រាប់ស្ដាប់សឹកសាអាចកាត់តណ្ហានិហនាគតទុងជាឋានសូទាំងប្រាំមួយនឹងឋានមនុស្សមួយជាងប្រាកដទុងជាព្រហ្មឋានខ្ពងបំផុតគង់អាចយត់ត្រឡប់បានប៉ុន្តែព្រះធោស្ពានអត់ដំអាចឆ្លងផុតព្រំនឹងសុថាអាន
ដាក់ដល់នឹកពីទីខ្សែមសានអាចរួចទុកបានសានមនរំរួចពីចំណងនៃកងកម្មភាពលែងចំណាំចាំរូបខ្ញុំភ្នំភ្លើងកែងលែងលែងឆាញ់ងុំគ្មានអ្វីសក្ដំជាងនេះទេ